អង្គការផែនអន្តរជាតិប្រចាំប្រទេសកម្ពុជាបានបើកយុទ្ធនាការចែកសម្ភារៈប្រើប្រាស់សម្រាប់លាងដៃជូនប្រជាពលរដ្ឋក្នុងឃុំមោងស្រុកស្រីស្នំអង្គការផែនអន្តរជាតិប្រចាំប្រទេសកម្ពុជាក្រោមកិច្ចសហការពីក្រសួងអភិវឌ្ឍជនបទមន្ទីរអភិវឌ្ឍជនបទខេត្តសៀមរាបអង្គការដៃគូនិងអាជ្ញាធរស្រុកផងដែរនោះនៅព្រឹកថ្ងៃទី11ខែសីហាឆ្នាំ2020នេះបានបើកយុទ្ធនាការចែកសម្ភារៈធុងទឹកសម្រាប់ប្រើប្រាស់លាងដៃជូនដល់ប្រជាពលរដ្ឋជាច្រើនគ្រួសារនៅក្នុងឃុំមោងស្រុកស្រីស្នំខេត្តសៀមរាបលោកហងប៊ុនណាប្រធានប្រតិបត្តិអង្គការផែនអន្តរជាតិប្រចាំប្រទេសកម្ពុជាមានប្រសាសន៍ថាការចែកសម្ភារៈប្រើប្រាស់សម្រាប់លាងដៃជាប្រចាំនេះវាពិតជាមានភាពចាំបាច់ណាស់សម្រាប់បងប្អូនប្រជាពលរដ្ឋជាពិសេសអ្នករស់នៅតំបន់ដាច់ស្រយាលក្នុងការទទួលបានព័ត៌មានក៏ដូចជាចំណេះដឹងស្ដីពីការរក្សាអនាម័យនិងវិធានការការពារពាក់ព័ន្ធទៅនឹងជំងឺផ្សេងៗទៀតដោយផ្ដោតលើគម្រោងទឹកស្អាតអនាម័យសុខភាពអាហារូបត្ថម្ភកិច្ចការពារកុមារការអប់រំនិងការឆ្លើយតបដើម្បីទប់ស្កាត់ការរីករាលដាលនៃជំងឺ COVID-19ផងដែរដែលគម្រោងនេះបានអនុវត្តនៅក្នុងខេត្តសៀមរាបចាប់តាំងពីឆ្នាំ2002មកម្លេះលោកហងប៊ុនណាមានប្រសាសន៍ទៀតថាបច្ចុប្បន្នយើងបានអនុវត្តលើយុទ្ធនាការចុះអប់រំផ្សព្វផ្សាយដល់ប្រជាពលរដ្ឋតាមរយៈការចែករូបភាពខិត្តប័ណ្ណនិងការចាក់សាបំពងសម្លេងស្ដីពីការបង្ការនិងការការពារជំងឺ COVID-19 តាមទីសាធារណៈនិងបានផ្ដល់សម្ភារៈអនាម័យទៅដល់គ្រួសារក្រីក្រកម្រិត1និងកម្រិត2សរុបចំនួន 5,100 គ្រួសារនៅក្នុងតំបន់ប្រតិបត្តិរបស់អង្គការផែនអន្តរជាតិមានស្រុកចំនួន4គឺស្រុកអង្គរធំស្រុកអង្គរជុំស្រុកបន្ទាយស្រីនិងស្រុកស្រីស្នំជាពិសេសធ្វើឲ្យកុមារនិងប្រជាពលរដ្ឋមានការយល់ដឹងឲ្យកាន់តែល្អប្រសើរឡើងនៅការអនុវត្តអនាម័យទូទៅជាមួយការលាងសម្អាតដៃជាប្រចាំឲ្យបានត្រឹមត្រូវនិងការគ្រប់គ្រងសុវត្ថិភាពទឹកនៅក្នុងសហគមន៍សាលារៀននិងមណ្ឌលសុខភាពជាដើមលោកប្រធានប្រតិបត្តិអង្គការផែនអន្តរជាតិប្រចាំប្រទេសកម្ពុជាមានប្រសាសន៍បន្ថែមទៀតថាចំពោះសកម្មភាពដែលយើងបានអនុវត្តក្នុងអំឡុងពេលជំងឺ COVID-19 នៅក្នុងខេត្តសៀមរាបនេះអង្គការផែនអន្តរជាតិបានសហការជាមួយក្រសួងអភិវឌ្ឍជនបទមន្ទីរអភិវឌ្ឍជនបទខេត្តសៀមរាបអង្គការដៃគូនិងអាជ្ញាធរស្រុកបានចុះអនុវត្តសកម្មភាពមួយចំនួនដូចជា1ផលិតឈ្នាន់ជន់សម្រាប់លាងសម្អាតដៃចំនួន25ដើម្បីផ្ដល់ជូនដល់មន្ទីរពេទ្យមណ្ឌលសុខភាពសាលាស្រុកសាលាឃុំដែលខ្វះខាតកន្លែងលាងសម្អាតដៃនិង2ផលិតឧបករណ៍លាងសម្អាតដៃតាមគ្រួសារចំនួន5,100ផងដែរមានប្រសាសន៍ក្នុងឱកាសនោះលោកស្រីក្រឹងសៀមអភិបាលរងស្រុកស្រីស្នំបានសម្ដែងនូវការគាំទ្រនិងថ្លែងអំណរគុណចំពោះអង្គការផែនអន្តរជាតិក្រោមកិច្ចសហការពីក្រសួងអភិវឌ្ឍជនបទមន្ទីរអភិវឌ្ឍជនបទខេត្តសៀមរាបអង្គការដៃគូនិងអាជ្ញាធរពាក់ព័ន្ធទាំងអស់ដែលតែងតែយកចិត្តទុកដាក់ជាមួយបងប្អូនប្រជាពលរដ្ឋរស់នៅក្នុងស្រុកស្រីស្នំក្នុងរយៈការកន្លងមកដោយការចែករូបភាពខិត្តប័ណ្ណនិងការចាក់សាបំពង់ជាសម្លេងស្ដីពីការបង្ការការអប់រំនិងការការពារជំងឺ COVID-19 តាមទីសាធារណៈនិងបានផ្ដល់សម្ភារៈអនាម័យមួយចំនួនដល់គ្រួសារក្រីក្រកម្រិត1និងកម្រិត2នៅក្នុងស្រុកស្រីស្នំនេះដូច្នេះតាមរយៈនេះសំណូមពរដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ត្រូវចូលរួមទាំងអស់គ្នាក្នុងការការពារនិងទប់ស្កាត់ការរីករាលដាលនៃជំងឺ COVID-19 ពិសេសត្រូវមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់ពេលធ្វើដំណើរទៅណាមកណាសូមរក្សាគម្លាតសុវត្ថិភាពនិងត្រូវលាងដៃដោយសាប៊ូឬអាល់កុលឲ្យបានជាប់ជាប្រចាំក្នុងគ្រួសារនីមួយៗ